បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់ជាទីរាប់អានបាទថ្ងៃនេះគឺខ្ញុំមានឡានតាកម៉ាបាទតាកម៉ាពីបាំងដូចជាបងប្អូនបានមើលឃើញនៅក្នុងវីដេអូនេះអញ្ចឹងពីបាំងហើយម៉ាស៊ីន6ប៉ុង2អូតូកាពីតាសបាទបងប្អូនណាបាទម៉ាស៊ីន6ប៉ុង2អូតូកាពីតាសបាទហើយ03បាទ03ពណ៌ទឹកប្រាក់ឡាននេះមិនមែនជាឡានរបស់ខ្ញុំទេហើយខ្ញុំគ្រាន់តែជួយផ្សព្វផ្សាយឲ្យបងស្រីម្នាក់ដែលគាត់មកពីម្សិលមិញថ្ងៃគាត់បានឲ្យខ្ញុំជួយផ្សព្វផ្សាយហើយឡាននេះគាត់បានមកហើយប៉ុន្តែខ្ញុំមិនបានឃើញឡានដល់ផ្ទាល់ភ្នែកទេអញ្ចឹងបើសិនជាបងប្អូនអ្នកដែលត្រូវការចង់បានឡានយកទៅប្រើប្រាស់បងប្អូនអាចទំនាក់ទំនងជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមហើយក៏ដូចគ្នាផងដែរថាបើសិនជាមានលេខទូរស័ព្ទនៅពីខាងក្រោមនៃវីដេអូនេះមានន័យថាឡាននេះមិនទាន់បានលក់ទេហើយបើសិនជាបាត់លេខទូរស័ព្ទហើយមានន័យថាឡាននេះវាត្រូវបានលក់បាត់ទៅហើយនៅពេលដែលឡាននេះលក់បាត់ហើយខ្ញុំនឹងរីមូវលេខទូរស័ព្ទម្ចាស់ឡានចេញបាទចេញពី YouTube បាទអញ្ចឹងបងប្អូនគ្រាន់តែមើលថាបើសិនជាបាត់លេខទូរស័ព្ទគ្រប់វីដេអូទាំងអស់បើសិនជាអត់មានលេខទូរស័ព្ទទេមានន័យថាឡានហ្នឹងគឺត្រូវបានលក់បាត់ហើយបាទអញ្ចឹងបើសិនជាបងប្អូនអ្នកដែលនៅឆ្ងាយឆ្ងាយត្រូវការប្រភេទឡានយកទៅដឹកបាទដឹកនេះដឹកនោះដឹកបានច្រើនប្រភេទឡាននេះដឹកបានច្រើនហើយតម្លៃវិញណាបងប្អូនណាតម្លៃក៏ធូរថ្លៃដែរបាទតម្លៃក៏ធូរថ្លៃដែរតាកម៉ា03បាទនេះបាទពីខាងក្រោមបងប្អូនបាទពីខាងក្រោមអត់មានច្រេះអត់មានពុកអត់មានបាក់បែកអត់មានអីទេព្រោះគាត់ទៅតែនឹងទិញមកបានប្រហែលជាខ្ទង់មួយឆ្នាំជាងក៏ប៉ុន្តែគាត់អត់សូវបានបើកទេព្រោះបងស្រីម្ចាស់ឡានពុំសូវមានពេលវេលាគ្រប់គ្រាន់ក្នុងការបើកណាបាទគាត់រវល់ការងារគាត់ហើយគាត់មិនចេះបើកផងគាត់រកគេបើកម្ដងម្កាលបាទហើយឡាននេះគឺនៅក្នុងទីរួមខេត្តបាត់ដំបងបងប្អូនទីរួមខេត្តបាត់ដំបងដែលគាត់ផ្ញើទុកលក់នៅកន្លែងហ្នឹងអញ្ចឹងបើសិនជាបងប្អូនត្រូវការបងប្អូនទំនាក់ទំនងមកនេះគឺខាងខ្ញុំថតជូនបងប្អូននៅបាទពីខាងក្រោមដើម្បីឲ្យបងប្អូនងាយស្រួលក្នុងការមើលណាងាយស្រួលក្នុងការមើលកុំឲ្យពិបាកបាទខ្ញុំថតក្លុកក្លៀតគៀនកោះឲ្យបងប្អូនមើលឲ្យបាទឡាននេះម៉ាស៊ីនខ្លាំងបងប្អូនម៉ាស៊ីន6បាទម៉ាស៊ីន6ប៉ុង2កាប់តាស់ឡាននេះគឺប្រើសម្រាប់ដឹកអីវ៉ាន់ហើយនឹងជីកក្នុងផ្លូវលំបាកចូលចំការតនេះតនោះអីគឺប្រភេទឡាននេះគឺជាប្រភេទឡានដែលត្រូវប៉ាន់សម្រាប់ផ្លូវពិបាកផ្លូវផុកផ្លូវឡើងភ្នំបាទព្រោះវាមានកាប់តាស់វ
េលវាប៉ុងរហូតដល់2ប៉ុង2អត្ថប្រយោជន៍ផលវាគឺវាធ្វើដំណើរនៅកន្លែងពិបាកចឹងឯងបាទបើជាប់កង់1វិលកង់1បាទកង់ទៅ4ត្រូវដំណើរការទាំងអស់បាទឡានយើងកង់1វាដំណើរការតែ2ទេប៉ុន្តែសម្រាប់ឡានប្រភេទកង់ប៉ុង2នេះគឺដំណើរការទាំង4កង់បាទវាមានកម្លាំងទាញវាកម្លាំងខៃដីទាំង4កង់បាទអញ្ចឹងបើសិនជាបងប្អូនត្រូវការផ្លាកលេខវិញភ្នំពេញពី PO PQ ទេនេះបាទដូចជាបងប្អូនឃើញអញ្ចឹងនេះខ្ញុំស្បេតណាបងប្អូនណាស្បេតឲ្យបងប្អូនមើលនៅសាច់ដែកផវាហើយឆ្នាំនេះឆ្នាំពីខាងក្រោមនេះមិនមែនឆ្នាំបាញ់ទេគឺជាឆ្នាំមកអញ្ចឹងផោះផោះវាតែម្ដងបាទវូឡានេះមិនសូវជាវឹកពើនប៉ុន្មានទេហើយពាក់ព័ន្ធជាមួយនឹងតម្លៃវិញគឺតម្លៃធូរថ្លៃបាទធូរថ្លៃជាងទីផ្សារបាទនេះត្រង់វាពីខាងក្រោយណាបងប្អូនណាត្រង់ពីខាងក្រោយដែលនៅសភាពបែបហ្នឹងបើពាក់ព័ន្ធជាមួយនឹងស្នាមកោតគឺអត់មានទេឡាននេះគឺភ្លឹងតែម្ដងបងប្អូនណាមើលត្រង់ត្រង់បើសិនជាឡានប្រភេទឡានដឹកឡានមមាញឹកឡានបកបើនគឺត្រង់ហ្នឹងត្រូវដាច់ទីអស់ហើយណាបងប្អូនណានេះបងប្អូនអាចយកទៅដឹកក្រែដឹកអីអីបានបាទយកទៅរោសៀជីវកម្មផ្សេងផ្សេងបានមកអែមតែម្ដងព្រោះត្រង់វារៀងវែងគួរសមដែរហើយឡានវាកម្លាំងខ្លាំងមិនងាយនឹងជាប់ទេម៉ាស៊ីនរហូតដល់6ឯណោះបាទនេះខ្ញុំបើកស្ទាប់ឡាននេះប្រភេទឡានសាំងណាបងប្អូនណាប្រភេទឡានសាំងបានចាក់សាំងអញ្ចឹងបងប្អូនតិចច្រឡំថាប្រើម៉ាស៊ូតប្រើអីគឺអត់មានទេឡាននេះគឺប្រភេទឡានសាំងតាកម៉ា03 ABS ពណ៌ទឹកប្រាក់កាបតាស់ប៉ុង2 2បាំងបាទឯកសារធានាមកគ្រប់ជូនបងប្អូនណាបងប្អូនឯកសារធានាមកគ្រប់ជូនរៀងរើវាគឺកង់បើសិនជាយើងនិយាយពីកង់វិញគឺនៅរៀងគួសមដែរបងប្អូននៅគួសមនៅ 60-70% ដែរអាហ្នឹងពាក់ព័ន្ធជាមួយនឹងកង់ណាបាទកង់វាយើងអាចយកទៅប្រើបានមួយឆ្នាំអីបន្តទៀតដែរអញ្ចឹងបងប្អូនមានតម្រូវការនៅក្នុងការទិញឡានមួយនេះយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារក្តីឬមួយក៏ជាអាជីវកម្មអីផ្សេងផ្សេងក្តីបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងម្ចាស់ឡាននៅលេខទូរស័ព្ទម្ចាស់ឡាននៅពីខាងក្រោមបាទដើម្បីទទួលបាននៅព័ត៌មានជាក់លាក់ណាមួយពីម្ចាស់ឡានហើយចរចានៅតម្លៃចរចានៅតម្លៃដែលបងប្អូនចាំបានសហការគ្នាជាមួយនឹងម្ចាស់ឡានហើយនឹងអ្នកទិញបាទខ្ញុំមិនមែនជាម្ចាស់ឡានទេគ្រាន់តែជួយផ្សព្វផ្សាយព័ត៌មានមួយនេះជូនទៅដល់បងប្អូនប្រុសស្រីដែលគាត់ចង់បានបាទគាត់អាចដឹងថាឡានដល់ទីណាលក់នៅកន្លែងណាលក់អញ្ចឹងគាត់អាចមើលតាមនៅវីដេអូនេះហើយគាត់អាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទម្ចាស់ឡាននៅពីខាងក្រោមនេះគឺខ្ញុំថតដៃទ្វាជូនបងប្អូនប្រុសស្រីទាំងអស់បាទថតជូនបងប្អូនប្រុសស្រីទាំងអស់ថាទិដ្ឋភាពនៅវាទិដ្ឋភាពនៅពីខាងក្នុងគឺនៅស្អាតប៉ុណ្ណឹងណាបងប្អូនបាទនៅស្អាតប៉ុណ្ណឹងមកអែមតែមកអែមដែរបាទមានមញ៉េមានអីមកកំភ្លេតែម្ដងបាទប៉ុង2អូតូកាបីតាបាទ2បាំង
បាទពីបាំងហើយពណ៌ទឹកប្រាក់បាទខាងក្នុងទិដ្ឋភាពក្នុងកាប៊ីនគឺបងប្អូនអាចជិះបានជាពិសេសអ្នកចំការអ្នកនៅធ្វើការខាងដឹកស្រូវដឹកដលោងដឹកអីគឺប្រភេទឡាននេះគឺជាប្រភេទឡានដែលត្រូវបានប្រភេទឡានដឹកក្រែដឹកអីហ្នឹងអាចត្រូវបានទាំងអស់តែម្ដងឡានភ្នំឡានអីហ្នឹងឡានភ្នំខ្ពស់ខ្ពស់ភ្នំកលែងភ្នំអីហ្នឹងគឺអេហ្មងបាទបងប្អូនណាបាទអញ្ចឹងផ្លាកលេខពាក់ព័ន្ធជាមួយនឹងឯកសារគឺមានគ្រប់ទាំងអស់បាទពន្ធផ្លូវក៏បងឲ្យមកស្អាតបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនត្រូវការនៅឡាននេះពីព្រោះថាម្ចាស់ឡានគឺគាត់អត់ចេះបើកឡានទេគ្រួសាររបស់គាត់ទៅឆ្ងាយហើយបាទប្តីរបស់គាត់ទៅឆ្ងាយហើយអញ្ចឹងគាត់ទុកឡានឲ្យនៅជាមួយនឹងប្រពន្ធរបស់គាត់អញ្ចឹងប្រពន្ធរបស់គាត់អត់ចេះបើកឡានទេអញ្ចឹងគាត់ត្រូវការលក់បន្តបាទត្រូវការលក់បន្តតម្លៃខ្ញុំដាក់នៅពីខាងក្រោមបាទបើហើយតម្លៃរបស់បងប្អូនអាចចរចាគ្នាទៅជាមួយនឹងម្ចាស់ឡាននេះប្លុកម៉ាស៊ីនពីខាងមុខម៉ាស៊ីនណាបងប្អូនណាប្លុកម៉ាស៊ីនពីខាងមុខបាទមាន ABS ទៀតណាបងប្អូនមាន ABS ទៀតបាទហើយក៏សូមអរគុណចំពោះបងប្អូនដែលបានតាមដានហើយនឹងទស្សនាវីដេអូរបស់ខ្ញុំបាទគ្រប់វីដេអូទាំងអស់ហើយបើសិនជាបងប្អូនចាំបាននៅចង់តាមដាននៅសកម្មភាពនិងរាល់សកម្មផ្សព្វផ្សាយរបស់ខ្ញុំបាទបងប្អូនជួយ subscribe បាទ subscribe បងប្អូនជួយ like បាទហើយនឹងបងប្អូនជួយចុចសញ្ញារូបកណ្ដឹងដើម្បីនៅពេលដែលខាងខ្ញុំបង្ហោះវីដេអូផ្សព្វផ្សាយពីរថយន្តនឹងទៅបងប្អូនមើលឃើញភ្លាមភ្លាមវីឡូតផ្លាច់នៅក្នុង YouTube របស់បងប្អូនតែម្ដងបាទអញ្ចឹងក៏សូមអរគុណច្រើនសូមអរគុណសូមជម្រាបលា